ទេសភាព fresh fresh អញ្ចឹង fresh fresh ម៉ែតាតាមក តា មួយ មួយពីរទេសភាព fresh fresh អញ្ចឹងចង់ដាក់បត់ OK សៀមរាប ពេក អត់ទេ fresh fresh អញ្ចឹងយើង នៅក ដាក់ ពតហើយទៅច្រៀងបទសៀមរាបអញវិញ ខុសបាទ អូយ fresh fresh នៅខេត្តកំពតចង់ដាក់បទអោកំពងសោមឈរស្នេហ៍ កំពង់សោម កំពង់សោម អេ ម៉េច fresh fresh ជាងកំពង់សោម តែអាទេសភាពមាត់សមុទ្រ បងវិញវិញ អេហាន់នេះលើភ្នំដាក់មកតាអ្វីដល់ត្រូវអីបាទមក អូបាត់ដំបង តែអត់ទៅទី សក់បងបាត់ដំបង បាយទៅ សក់បាយបងតបងឥឡូវគេមកលេងកពតនេះ ស្អីណែទេ ដៃដៃត្រូវហ៎កុំឲ្យខុសដាក់ឲ្យឲ្យបងប្អូន ឥឡូវហ្នឹងយើងនៅលើភ្នំ បងប្អូនកំពុងតែ fresh ចោលត្រជាក់ជ្រាលជ្រាលអញ្ចឹងដាក់បង ចំបៃសៀមរាប ចាស់ពី អាគៀមើលអាគៀដឹងវាត្រូវ ងើបដល់ទៅត្រូវហើយ វាមាំងមាំងអញ្ចឹងត្រូវតាមមក សូសេ អាចពួក គួគួគួ តាមមកអើបានដំបង អើយ អត់បងស្អីវាឥឡូវឲ្យអតិជនមក តែចង់ អ្នកទាំងអស់គ្នា ឥឡូវមកតោះនេះជួយដាក់មើលទេសភាព fresh fresh អញ្ចឹងគួរតែដាក់បត់អីគេ អាកុំទៅចាំ ងូតទឹកពេលណាក៏ដែរភ្លេចដែរជាមួយនឹងទឹកអនាម័យវេទនារីរបស់ក្រុមហ៊ុន LNP បងទាំងអស់គ្នាវាជួយសម្អាតបើយើងបាន clean ល្អខ្លាំងមែនតើវាអត់មានធ្វើឲ្យធ្លាក់សធុំក្លិនអីណាបងទាំងអស់គ្នាអាហ្នឹងគឺវាល្អខ្លាំងសម្រាប់ស្រីៗហ្មងហើយស្រីៗយើងហ្នឹងសម្អាតខ្លួនដោះសាប៊ូខ្លួនដោះសាប៊ូមកប៉ុន្តែកុំភ្លេចដោះសម្អាតបរិវេណតំបន់ពិសេសរបស់យើងហ្នឹងបងទាំងអស់គ្នាមើលទៅមិនថាតែស្រីទេស្បីតែបងបងមនុស្សប្រុសក៏ដូចគ្នាដែរត្រូវធ្វើម៉េចឲ្យស្អាតឲ្យ clean កុំឲ្យទៅចិត្តគេទៅមានក្លិនអត់ល្អដាក់គេជាពិសេសនៅពេលដែលយើងមករដូវមកខែអីហ្នឹងបងទាំងអស់គ្នាក៏យើងត្រូវសម្អាតឲ្យបានល្អដែរតាំងពីផលជាមួយនឹងទឹកអនាម័យវីរ៉ានរីមកខ្ញុំមានអារម្មណ៍ថាជឿជាក់ហើយអត់មានភ័យខ្លាចបញ្ហាធំក្លិនអីលើគេបាទអត់ទាន់មានកុំភ្លេចទិញម្នាក់មួយណា។